ជាលើកទី1ដែលខ្ញុំទទួលការថត spot ហើយតាំងពីមេងសុងល្បីមកគឺមានក្រុមហ៊ុនជាច្រើនដែលតាក់ទងចង់ឲ្យគ្រួសាររបស់ខ្ញុំថតតែខ្ញុំមិនដែលបានថតនោះទេនេះគឺជាលើកទី1ហើយថតត្រង់ទ្រាយបែបនេះក៏មេងសុងអត់ដែលបានថតដែរក៏ប៉ុន្តែអ្វីដែលអាណិតបំផុតគឺងើបតាំងពីម៉ោង6រហូតដល់ម៉ោង2យប់ហើយសំខាន់បំផុតគឺចំថ្ងៃដែលគាត់ផ្ដាសាយហើយកន្លែងនេះគឺអាណិតកូនមែនតើនិយាយពីម្ចាស់ sponsor វិញនិយាយពីគាត់ភ័យខ្លាចតែមេងសុងងងអត់បានថតសារគ្រប់យ៉ាងគឺយើងរៀបចំឲ្យអស់បើខ្ញុំជាម្ដាយវិញឃើញកូនផ្ដាសាយអាណិតផងហើយបារម្ភខ្លាចតែយើងថតមិនចប់ឲ្យគេផងសារធម្មតាយើងបានទទួលគេហើយតែចឹងយើងចង់ធ្វើការឲ្យចប់ចុងចប់ដើមឲ្យក្រុមហ៊ុនគេទើបយើងអាចបំពេញការទទួលខុសត្រូវមួយនេះធម្មតាខ្ញុំគឺជាម្ចាស់ក្រុមហ៊ុនមួយដែរគឺខ្ញុំយល់អារម្មណ៍មួយនេះការរៀបចំថត spot នីមួយៗគឺមិនងាយនោះទេគឺចំណាយច្រើនផងចំណាយពេលវេលាផងនឹងការរៀបចំពេលដែលគាត់គេងបងប្អូនណាខ្ញុំយកកសែងយកទៅជូតមុខគាត់ដើម្បីឲ្យគាត់ឆាប់ស្វាងពីព្រោះអីគ្រាន់តែគាត់ងងអត់ស្រួលខ្លួនផងហើយនឹងគាត់គេងផងខាងខាតពេលវេលាចិត្ត3ម៉ោងដោយសារគាត់អត់ស្រួលខ្លួនហើយគាត់គេងហើយពេលដែលមេងសុងចុះមកនិយាយពីបងប្អូនទាំងអស់គ្នាក្រុមការងារថតគាត់ទះដៃអនិយាយពីថាថតបដាស្ងាបដាសំខាន់បំផុតគឺថ្ងៃហ្នឹងគឺចំថ្ងៃដែលមេងសុងក៏ផ្ដាសាយទៀតអញ្ចឹងនិយាយពីថាក្រុមការងារនោះខំប្រឹងយកចិត្តមេងសុងខ្លាចមេងសុងអត់បានថតគ្រាន់តែមេងសុងថតចប់ម៉ាស៊ីនម៉ាស៊ីនគឺបងប្អូនក្រុមការងារគឺទះដៃសប្បាយចិត្តខ្លាំងនិយាយពីថាក្រុមការងារខំយកចិត្តមេងសុងខ្លាំងមែនតើថ្ងៃដែលថតហ្នឹងគឺសិតមេងសុងគឺពេញលេញតែម្ដងចង់ញ៉ាំអីក៏បានដែរថាថ្ងៃនេះគឺកូនឯងចង់ញ៉ាំអីក៏បានដែរកូនឲ្យតែកូនឯងថតបានដល់តែពេលដែលគាត់ចំថ្ងៃគាត់ឈឺផ្ដាសាយអញ្ចឹងថាពិបាកមែនតើបងប្អូនខ្ញុំបារម្ភមែនតើថតតម្រាំតែហើយគឺខ្ញុំចង់ប្រេះទ្រូងហើយថាបើសិនជាដឹងថាអញ្ចឹងមែនគឺខ្ញុំអត់ទទួលថតនោះទេបងប្អូនដឹងហីពេលថតថតយំផងពេលថតថតទាឡើងមកគេងផងក្មេងទី1ក៏ផ្ដាសាយទី2ក៏គេអត់អស់ល្ងួយផងគាត់ងើបមកគាត់យំហើយក្រុមការងាររបស់ខ្ញុំនោះមកកភ្លុះគ្រាន់តែមកជួយលួងមេងសុងពីព្រោះអីដឹងថាខ្ញុំម្នាក់ក៏មិនអាចទប់ទល់បានដែរថ្ងៃដែលថតហ្នឹងគឺមេងសុងសប្បាយចិត្តមែនតើព្រោះអីញ៉ាំតាមចិត្តឲ្យញ៉ាំតាមចិត្តមិនបងប្អូនហើយឲ្យតែព្រមថតឲ្យចប់ចុងចប់ដើមទីអីក៏ឲ្យដែរមេងសុងគាត់ពិបាកតែពេលដែលគាត់ងងងក់អញ្ចឹងទេតែពេលដែលគាត់ចូលថតគឺថតតែប្រហែលដងគឺត្រូវមកដោយសារគាត់យល់ពីអ្វីដែលយើងចង់បានគឺជាចំណុចដែលខ្ញុំសប្បាយចិត្តបំផុតចុងកតុយគឺទៅថតនៅកន្លែងម៉ាតបងប្អូនដឹងឯដល់ម៉ោង2ភ្លឺហើយមេងសុងគាត់នៅតែព្យាយាមធ្វើឲ្យថ្ងៃហ្នឹងគឺទៅសើកូនឲ្យមានមោទនភាពខ្លាំងមែនតើគាត់អាចធ្វើបានដំណឹងពិសេសសេរីចាស់ចែក free 1000នាក់សេរីថ្មីត្រូវរង្វាន់ឡានរង្វាន់ម៉ូតូរង្វាន់លុយសារមានការដូររូបរាងថ្មីតែរូបមន្តនៅដដែលថ្ងៃទី6ខែ4នៅ Aeon 2ជាន់ខាងលើម្លៃសេរីចាស់នៅក្រុមហ៊ុនឡាកាម៉ូរបស់ខ្ញុំគឺសល់1000ប្រអប់នេះខ្ញុំចែក free ដល់បងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាទៅចាប់លេខរៀងពីម៉ោង10ទៅហើយចាប់ផ្ដើមកម្មវិធីពីម៉ោង6ល្ងាចទៅដល់ម៉ោង9យប់ជាកម្មវិធីចែក free សម្លេងជូតមុខឡាកាម៉ូក៏ប៉ុន្តែពាក់ព័ន្ធនឹងការដូររូបរាងថ្មីសម្លេងជូតមុខឡាកាម៉ូបងប្អូនទិញចាប់ពីថ្ងៃនេះកន្លែងណាក៏ដោយបងប្អូនមានឱកាសឈ្នះជាមួយនឹងឡាន MG ដល់ទៅ2គ្រឿងម៉ូតូម៉ាក Scoopy 20គ្រឿងហើយនឹងលុយ100ដុល្លារ100រង្វាន់បងប្អូនគ្រាន់តែទិញសម្លេងជូតមុខឡាកាម៉ូបងប្អូនទៅសេលេខទូរស័ព្ទនិងខ្សែដ្ឋានកັບវាឲ្យស្អាតហើយបន្ទាប់មកទៀតថ្ងៃទី27ខែ4នៅ Aeon ជាន់ក្រោមធ្វើកម្មវិធីចាប់ឆ្នោតភ្លាមភ្លាមដល់ពេលថ្ងៃកម្មវិធីបងប្អូនអាចយកស្លឹកឆ្នោតនោះមកបានឬក៏ផ្ញើតាមបងប្អូនសាច់ញាតិដែលយើងស្គាល់មកដាក់ក្នុងហឹបឆ្នោតនៅថ្ងៃកម្មវិធីដែលខ្ញុំផ្សព្វផ្សាយមកជាថ្ងៃ27ខែ4បងប្អូនរងចាំការចាប់ឆ្នោតនៅចុងម៉ោងប្រសិទ្ធភាពនៃសម្លេងជូនមុខឡាកាម៉ូនេះគឺព្យាបាលរាល់បញ្ហាបងប្អូនដែលឡើងមុខប្រសិទ្ធភាពគឺបងប្អូនតែងតែទទួលស្គាល់ជានិច្ចឆ្នេះធ្វើឲ្យបងប្អូនផ្ទុះការគ្រប់គ្រងខ្លាំងដោយសារប្រសិទ្ធភាពគឺល្អពិតៗ។